ឧទាហរណ៍ថាខ្ញុំយកកន្លែង black នេះចឹង black គឺចេញពណ៌ខ្មៅទាំងអស់ពេលយើងចេញទៅវិញទៅគឺបែបហ្នឹងបាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូកន្លឹះខ្លីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះខ្ញុំលើកយកកន្លឹះមួយតាក់ទងទៅនឹងការផ្លាស់ប្ដូរទៅលើពណ៌ផ្ទាំង interface របស់កម្មវិធី Microsoft Word បាទអញ្ចឹងដូចយើទៅពេលខ្ញុំបើកទៅលើ file មួយជាឧទាហរណ៍និយាយឃើញថាពណ៌នេះគឺពណ៌រៀងប្រផេះអូខេជារបៀបនៅក្នុងការផ្លាស់ប្ដូរពណ៌ផ្ទាំង interface បែបហ្នឹងគឺទាំងអស់គ្នាគ្រាន់តែចូលមកកាន់ file រួចយើងយក account app master it មានវីដេអូបង្រៀនជាច្រើនវគ្គជាច្រើនជំនាញងាយស្រួលសិក្សាសិក្សាម៉ងណាពេលណាកន្លែងណាក៏បានសិក្សាជាមួយមេរៀនដែលមានគុណភាពមានទាំងទ្រឹស្ដីលំហាត់អនុវត្តនិងគំរូប្រជែងអភិវឌ្ឍសមត្ថភាពមានគ្រូជំនាញជួយដោះស្រាយចម្ងល់និងជំរុញការសិក្សាផងដែរចង់រៀនចេះបានលឿនចង់ចំណាយប្រាក់តិចហើយរៀនចេះបានច្រើនសិក្សាលើ app Master IT ប្រឹក្សាចុះឈ្មោះចូលរៀនថ្ងៃនេះដើម្បីទទួលបាន promotion ពិសេសបន្តមកទៀតនៅត្រង់កន្លែង office gym នេះទាំងអស់គ្នាជ្រើសរើសបានកន្លែងនេះមាន color full dark gray black white use system setting យ៉ាងទៅបើសិនយើងចង់បានមួយណាទាំងអស់គ្នាជ្រើសរើសមួយហ្នឹងមកឧទាហរណ៍ថាខ្ញុំយកកន្លែង black នេះចឹង black គឺចេញពណ៌ខ្មៅទាំងអស់ពេលយើងចេញទៅវិញទៅគឺបែបហ្នឹងអូខេបើសិនជាយើងចង់បានពណ៌ដូចដើមវិញយើងអាច use system setting នេះមកបាទចឹងគឺពណ៌ដូចដើមវិញអញ្ចឹងយើងអាចធ្វើការប្រើប្រាស់ឬមួយក៏ធ្វើការផ្លាស់ប្ដូរទៅតាមតម្រូវការបើសិនជាយើងគិតថាពណ៌សអញ្ចឹងរៀងចាំងភ្នែកអញ្ចឹងទៅយើងអាចប្ដូរទៅយកដាក់ gray អញ្ចឹងទៅបាទនេះអញ្ចឹងទៅអាចថាងាយស្រួលមើលអញ្ចឹងទៅបាទអរគុណច្រើនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូកន្លឹះខ្លីៗរបស់សាលា Master IT ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ